្លៀងរហូតពុកម៉ែបងប្អូនអើយបាទហើយល្ងាចឡើងភ្លៀងល្ងាចឡើងភ្លៀងបាទដូចធុញនឹងមេចឹងដល់ហ្នឹងភ្លៀងប្រភេទប៉ៃប៉ៃប៉ៃរាល់ថ្ងៃបាទឥឡូវខ្ញុំស្ថិតនៅក្នុងសាលារយុដើម្បីមកនេះគឺមកយករយុចេញពីរៀនបាទតែគាត់រៀនគួររៀនអីចឹងណាហើយមេចឹងភ្លៀងប្រភេទប៉ៃរាល់ថ្ងៃចឹងមើលតែស្មោះនេះអត់ទាន់រៀងមកនៅតែភ្លៀងនៅតែលំរហូតបាទបានតែឃើញបានប្រឡាក់មួយថ្ងៃទេមេឃភ្លៀងរហូតបាទហើយខាងនេះគឺម៉ាក់បងរាជុកបាទគាត់ជួយចាំនៅនេះបាទដើម្បីជ្រោកភ្លៀងមួយម៉ែបងប្អូនណានេះរយុមកបាទព្រោះតែស្ពាយតែតាមហ្នឹងអត់មានកន្លែងដាក់ឯម៉ូតូយើងជាទៀតអស់ហើយហ្នឹង